បាទសួស្តី 안녕하세요 ឥឡូវយើងរៀនអំពីព្យញ្ជនៈភាសាកូរ៉េបន្តទៀតចាអ៊ឹមចាអ៊ឹមភាសាខ្មែរយើងប្រែថាព្យញ្ជនៈព្យញ្ជនៈភាសាកូរ៉េទាំងអស់គឺមានចំនួន19តួបាទនេះខីយ៉កអញ្ចឹងខ្ញុំមានសរសេរសិញជាភាសាខ្មែរផងដែរសម្រាប់ឲ្យសិស្សថ្មីថ្មីងាយអានតាមអញ្ចឹងខីយ៉កបាទខីយ៉កនេះសំឡេងទី1ស្មើនឹងអក្សរខខទី2កកឧទាហរណ៍ណាឧទាហរណ៍ខីយ៉កដាក់ស្អាខាខីយ៉កដាក់ស្អ៊ូគូអញ្ចឹងសំឡេងទី1យើងអានខាគូខីយ៉កដាក់ស្អូខខីយ៉កដាក់ស្អ៊ីគីខូគីណាខូគីដល់វគ្គនីអឺននីអឺនស្មើនឹងអក្សរណណនីអនស្អ៊ូនូនីអនស្អាណានូណានីអនដាក់ស្អាណាភីអឺបដាក់ស្អ៊ីភីណាភីអូខេមកដល់ព្យញ្ជនៈធីហ្គឺតធីហ្គឺតនេះសំឡេងទី1ស្មើអក្សរថថទី2ដដអញ្ចឹងធីហ្គឺតដាក់ស្អាថារីអលស្អ៊ីរីថារីបន្ទាប់មកទៀតនេះស្រៈអអធីហ្គឺតដាក់ស្អ៊ីទី2ឡើងយើងបញ្ចេញសំឡេងដឬក៏ដអញ្ចឹងអឌីបន្តទៀត real real សំឡេងរឡឡណានៅខាងលើអក្សររនៅខាងក្រោមស្មើនឹងអក្សរលយើងប្រកបចេញទៅជាអក្សរលណាអញ្ចឹងរ៉ាឌីអូថាលនៅខាងក្រោមស្មើអក្សរលមីអឹមមីអឹមនេះគឺស្មើអក្សរមឬក៏មមីអឹមដាក់ស្អមមរីម៉ូចាអូខេភីអឹបស្មើអក្សរសំឡេងទី1ផផទី2ប៉បផូដាអាប៉ជីចំណែកស៊ីអូតស៊ីអូតស្មើអក្សរសនៅខាងក្រោមអក្សរតឧទាហរណ៍សាដាអូតនៅខាងក្រោមស្មើនឹងអក្សរតយើងអានថាអូតចំណែកព្យញ្ជនៈអ៊ីអឿងនៅខាងលើគឺគ្មានសំឡេងទេប៉ុន្តែនៅខាងក្រោមស្មើនឹងអក្សរងឧទាហរណ៍អូអ៊ីផាំងនេះស្មើអក្សรงផាំងជីអឺតជីអឺតស្មើនឹងអក្សរឆចឧទាហរណ៍ណាឧទាហរណ៍ចឹងឆនឿនយើងអានឆនឿនណាជូដាចំណែកឈីអឺតឈីអឺតស្មើអក្សរឆឆឧទាហរណ៍ឈីអឺតដាក់ស្អាឆាឈីអឺតដាក់ស្អ៊ីឈីឈីម៉ាខីអឺកសំឡេងអក្សរខខខីអឺកដាក់ស្អូខូខីអឺកស្អ៊ីខីអញ្ចឹងយើងអានថាមកដល់ព្យញ្ជនៈធីអឺតធីអឺតនេះគឺខ្មែរយើងស្មើនឹងអក្សរថថឧទាហរណ៍ធីអឺតដាក់ស្អាថាថាចូលថូម៉ាថូព្យញ្ជនៈភីអឺបផផផូដូផាហ៊ីអឺតអក្សរខ្មែរយើងអក្សរហហរីហូស៊ូមកដល់ព្យញ្ជនៈតម្រួតសង្គីយ៉កបាទសង្គីយ៉កនេះគឺសំឡេងកកប្រែប្រួលទៅតាមស្រៈតូចស្រៈធំម្ដងកម្ដងកឧទាហរណ៍កាឈីអូកេបាទសង្គទីកើតសង្គទីកើតនេះសំឡេងម្ដងតម្ដងតឧទាហរណ៍ត តូតារ៉ាបាទមកដល់សាំងប៊ីអឹបប៉ប៉ណាខ្មែរយើងនេះប៉ាងអូប៉ាសាំងស៊ីអូតស្មើសសឧទាហរណ៍អាចស៊ីយើងស៊ឺដាសាំងជីអឺតស្មើនឹងអក្សរចចឧទាហរណ៍ជីកេចាដាបាទឥឡូវនេះយើងមករៀនប្រកបពាក្យទាំងអស់គ្នាខីអកអញ្ចឹងខីអកប្រកបទៅជាខាខ្យកខាគឹមខតដាខីលបាទព្យញ្ជនៈនានឧទាហរណ៍ណាណាល់ស៊ីនេអ៊ីលនូនព្យញ្ជនៈធីកើតថារីថារុដាថេកធឺរីដាព្យញ្ជនៈរៀលរ៉ាមយ៉នរ៉ាឌីអូរូភីរិនស៊ឺបន្តទៀតមកដល់ព្យញ្ជនៈមីអឹមមីអឹមម៉ាធឺមកម៉ាតម៉ាន់ដាព្យញ្ជនៈភៀបផាដាផាជីផូថុងភូអ៊ីនព្យញ្ជនៈស៊ីអូតសាខ្វាសានស៊ូនស៊ីចាំងព្យញ្ជនៈអ៊ីអឹងអូអ៊ីអូជេអូនឿលអឿនហេងបាទមកដល់ព្យញ្ជនៈជីអឺតចចណាចាដាចាជូជូភូជីគឹមជូស៊ឺបាទព្យញ្ជនៈឈៀអឺតឆាំងគូឆេកឈីនគូឈីខិនឈូកគូព្យញ្ជនៈខៀអឹកខៀអឹកកម្ពុជាខាល់ខាធឺខភីខុនដូព្យញ្ជនៈធៀតមានថាដាថេកស៊ីធីសឈឺថងចាងណាថងចាងថេគុកព្យញ្ជនៈភៀបមានផាស៊ឺផាល់ព្យន់ជីភុកភោភីចាមកដល់ព្យញ្ជនៈហ៊ីអឺតហ៊ីអឺតហាន់គុកហាក់សេងហូថែលហ៊ឺរីដាវេសាព្យញ្ជនៈសង្ឃយកបាទនេះសង្ឃយកកកអញ្ចឹងកាគេគិតហាដាកាកអូកេសាំងទីកើតសាំងទីកើតតាល់តទិលដាតុងតុងហាដាតាំងសាំងបៀបសាំងបៀបប៉ប៉ប៉ារីដាប៉ាឡេប៉ាំងពូរីសាំងស៊ីអូតស៊ីដាស៊ឺឡាសាដាអាចោស៊ីសាំងជីអឹតជោជូចាដាចាំពងអូខេសម្រាប់ការប្រកបតួអក្សរនៅខាងក្រោមអញ្ចឹងយើងចំណាំទាំងអស់គ្នាណាអញ្ចឹងនេះព្យញ្ជនៈនាននានកាលណាបើនៅខាងក្រោមស្មើនឹងអក្សរ no យើងប្រកបចេញទៅជាអក្សរ no អាននេះអានអូបន្តមកទៀតផានណាផាន បន្តមកទៀតចានឆាន់ភូនភូនអញ្ចឹងនីអឿនកាលណាបើនៅខាងក្រោមស្មើនឹងអក្សរណទាំងអស់ណាយើងប្រកបចេញទៅជាអក្សរណមីអឹមមីអឹមកាលណាបើនៅខាងក្រោមមកអក្សរមកអាមសាមភូមិមុំនេះស្មើសុំមកទាំងអស់ចុចនេះអ៊ីអឿងនៅខាងក្រោមស្មើអក្សរងអាងផាងខងថងបាទ real កាលណាបើនៅខាងក្រោមស្មើអក្សរឡអាល់ខាល់មូលសាលចំណាំទាំងអស់គ្នាចំណែក ភីអឺបនិងភីអឺបស្មើអក្សរបអញ្ចឹងយើងប្រកបទៅជាអក្សរបអាប់អាប់បាទនេះសំឡេងជាភាសាខ្មែរចំណែកព្យញ្ជនៈខីយកសង្ខីយកនិងខីអឺកទាំង3នេះកាលណាបើនៅខាងក្រោមស្មើអក្សរកអាកអាកអាកបាទស្មើអក្សរកណានេះភាសាខ្មែរយើងអាកចំណែកព្យញ្ជនៈទាំង7មានធីកើតធីអឺតស៊ីអូតសាំងស៊ីអូតជីអឺតជីអឺតហ៊ីអឺតនេះស្មើអក្សរតអញ្ចឹងយើងប្រកបខាងក្រោមសម្លេងអក្សរតនេះអាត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 អញ្ចឹងយើងប្រកបទៅជាសម្លេងអាតអាតស្មើអក្សរតណាបាទនេះសតអញ្ចឹងយើងប្រកបទាំងអស់គ្នាអឿនអ៊ឹមអ៊ឺងអ៊ឺលអ៊ឺបអ៊ឺកអឿននិងសូមជួយចំណាំទាំងអស់គ្នាបើយើងមិនចាំពាក្យទាំងអស់នឹងទេគឺពិបាកនៅក្នុងការប្រកបសូមអរគុណច្រើនហេងហេងទាំងអស់គ្នា។